បងរួមជាមជាទីនិងរលឹកនិងគ្រប់ប្របបានកម្មវិធីទំព័រថ្មីក្នុងសិភើចាស់តែមានសំណរីករាយដែលអាចមានឱកាសបានវិលមកជួបបងប្អូនបាទកម្មវិធីទំព័រថ្មីក្នុងសិភើចាស់មានន័យថាជាការរៀនសន្សំដំណក់នៃគំនិតទស្សនៈថ្មីរបស់ពលរដ្ឋនៃជាតិសាសន៍ចំណាស់មួយក្នុងការរៀនកែលម្អទម្លាប់នៃការនិយាយការគិតពិចារណានិងការប្រព្រឹត្តធ្វើទាំងឡាយណាដែលមិនចម្រើនម្ដងបន្តិចម្ដងបន្តិចគឺមានន័យថាទំនៀមទម្លាប់និងប្រពៃណីណាដែលមិនបង្កើនផល counterproductive គួរតែយើងកែលម្អឬលះបង់ចោលឲ្យបានឯទម្លាប់និងប្រពៃណីណាដែលល្អត្រូវនាំគ្នាថែរក្សានិងអភិរក្សឲ្យកាន់តែប្រសើរថែមទៀតបាទនៅសប្ដាហ៍នេះយើងចង់លើកយកទម្លាប់មួយមកធ្វើការសិក្សាដើម្បីរៀនកែលម្អទម្លាប់មួយនេះជាទម្លាប់មួយដែលធ្វើឲ្យយើងធ្លាប់មិនស្មោះត្រង់មិនដឹងខ្លួនជាទម្លាប់ដែលតែងជ្រកនៅក្នុងចិត្តខ្លាមរបស់យើងជាប្រចាំរាល់ល្ងាចព្រឹកបាទទម្លាប់មួយនេះមានលក្ខណៈធម្មតាសាមញ្ញដែលយើងតែងតែអនុវត្តធ្វើស្ទើរតែជាសភាវគតិទៅហើយនោះគឺទម្លាប់ទុកដាក់សំរាមនិងកាកសំណល់ខុសកន្លែងបាទសកម្មភាពដែលតាក់ទងនឹងបញ្ហាទាំងនេះហាក់ដូចជាសាមញ្ញតែបែរជាពិបាកធ្វើឲ្យបានល្អទៅវិញយើងគួរធ្វើការសង្កេតសិក្សាពីចំណុចចិត្តសាស្ត្រនិងមូលហេតុបន្តិចអំពីរឿងនេះបាទយើងឃើញថាគ្រប់ទីកន្លែងដែលយើងម្នាក់ៗតែងចង់តែងនាំគ្នាទៅលេងកម្សាន្តគឺជាទីកន្លែងដែលមានទេសភាពស្រស់ស្អាតដោយធម្មជាតិមិនមានសំរាមឬការបំពុលបរិស្ថានដោយការទុកដាក់សំរាមឬកាកសំណល់ខុសកន្លែងឡាក់ចុះបើយើងម្នាក់ៗស្រឡាញ់ចូលចិត្តទីកន្លែងដែលល្អស្អាតគ្មានសំរាមមិនដាច់ឡើយយើងមិននាំគ្នាទុកដាក់សំរាមឲ្យត្រូវកន្លែងបាទតើហេតុអ្វីបានជាការទុកដាក់សំរាមពិបាកនឹងធ្វើឲ្យបានល្អម្ល៉េះតើអ្វីទៅជាប្រភពនៃការខ្វះចន្លោះទាំងនេះតើការខ្វះខាតទាំងនេះអាចជាទម្លាប់មួយបានទេអ្វីទៅជាទម្លាប់បាទទម្លាប់មានពីរប្រភេទគឺទម្លាប់ល្អនិងទម្លាប់អាក្រក់ជាធម្មតាទម្លាប់ល្អនឹងផ្ដល់ផលវិជ្ជមានដល់អ្នកមានទម្លាប់ល្អខ្លួនឯងនិងមនុស្សនៅជុំវិញខ្លួនគេមានគ្រួសារនិងសង្គមជាតិជាដើមឯទម្លាប់អាក្រក់ឬទម្លាប់អវិជ្ជមានដែលជាទូទៅនឹងផ្ដល់ផលមកវិញមិនគួរជាទីមោទនៈឡើយMedical Dictionary បានឲ្យអត្ថន័យរបស់ពាក្យទម្លាប់ថាគឺជាវដ្តនៃចិត្តឬកងចិត្តដែលរុញបញ្ឆេះសកម្មភាពអ្វីមួយដដែលដដែលពីមួយថ្ងៃទៅមួយថ្ងៃទាល់តែសកម្មភាពនោះคล้ายទៅជាការធ្លាប់មួយបានដោយស្វ័យប្រវត្តិឬដោយសភាវគតិទម្លាប់ល្អនាំឲ្យយើងធ្វើសកម្មភាពត្រូវឬទង្វើល្អអ្វីមួយបានដោយចំណាយពេលវេលានិងការគិតគូរតែជាងការដែលគ្មានទម្លាប់ទម្លាប់ល្អជួយកិច្ចការយើងឲ្យសម្រេចផលបានយ៉ាងមានប្រសិទ្ធភាពដោយមានបែបផែននិងលំដាប់លំដោយល្អដែលអាចជាផលវិជ្ជមានក្នុងការចូលរួមចំណែកដល់សង្គមជាតិផងដែរយោងតាមទស្សនវិទ្យា Psychology Today លំនាំឬលំអាននៃទម្លាប់អាក្រក់ Pattern of Bad Behavior គឺជាគ្រោះអន្តរាយមួយដល់សុខភាពផ្លូវចិត្តនិងសុខភាពផ្លូវកាយសម្រួមសេចក្តីមកខ្មែរយើងម្នាក់ៗគួរចេះលើកទឹកចិត្តគ្នាឲ្យចេះបង្កើតទម្លាប់ល្អល្អដូចជាទម្លាប់ចេះទុកដាក់សំរាមឲ្យបានល្អជួយរក្សាបរិស្ថាននៅក្នុងស្រុកភូមិយើងបាទសោភ័ណភាពនៃទីកន្លែងទាំងនោះដែលបង្ហាញដល់ភ្នែកទេសចរគ្រប់គ្នារួមទាំងទេសចរបរទេសផងដែរគឺជាតំណាងឲ្យដល់មុខមាត់ខ្មែរយើងបើទីកន្លែងទាំងនោះមានភាពស្រស់ស្អាត
dưỡng nâng nôm khía bằng to từ liên cầm sàn chiến định. Tại bậc tuyết từ vinh, gần này cầm sàn môi ná, khai từ chia viên cho sầm rám, dưỡng nâng bọc bằng trò chụp rộp án đi còn lại nút nụt, đà chia cả lần này muối của ai sọc sạch đài. Đôi chân nét đậm bấy chia viên hát cá đà của ai sọc sạch đài tiếng nít, dưỡng của bằng cà tại miền tùm lọp lò mùi. Cứ cửa xa đi muối đi muối đà tới cầm sàn gần này nà muối, của tài miền thóng, rứa sắp bóng mỗi được bì xâm rạp tốt đạ xâm rám rứa xâm nol đã xót bị cả hộp chốc là bỏ dường đòi chóp căn xâm nol xâm rám theo nút từ tốt đạ nơi tia dương riêng liền luôn vinh bước tia dương mà nẹ phía chán miền thông xâm rám hói miền cồng hốn kế một cà bờ mố dọc tiệt phòng dương cua tài non nía chô ruộng thay rẽ xá xâm át sọc tia dương bước chết tia còn lại để dương rôn nớ chỉ một món nâng chi ạ tạ sinh nhát là bỏ dường đào chết từ tuột khỏi trời riêng riêng khốn không cả tốt đã cả sầm nòi rứ sầm rám sờ bị cả prapra được bỏ giường đòi công chấm rứ công chết tay nghe bẩn tu đó là nhà thổ rứ là tha bị bà pru cả thay đã xa sầm ạt bạ đi thán cứ chia cả tập bậc cách rồi bỏ bồ rót mà nè bạn không niệm chia có là bật chân ấm nên nhẹ xa ông cờ dướng cua tay chết bị chà rần à suốt luôn anh thà tá vì miền này giằng mạnh nếu bên ná dương khuyên chôn bỏ rực tế nà mà nẹ, kể đá rước xâm ra mà rồi bỏ dưỡng, nếu tam tì xa thiệt ra nạ. Bạn, đạm bấy, bạn dù căn thạch bạc bí bánh hà nê xâm ra, các vị thi dưỡng bạn lực dọc ạt tờ bọt xâm lên muối đam miên chùm nón chương thà, bánh hà plastic, để dưỡng bạn đọc xa rong chanh bí bạp bọn ổn trả bận đài. Hơi ạt tờ bọt xâm lên ní, chứ bọt xâm phía rồi bỏ các vị thi PI Talk. Đồ chân nét xôm bóng ổn chua rùm xa đạp. Bánh hà plastic bị tìm muối, chứ muối cam bị tìm dường. Chị bà thông niên khi em xong cửa chấm tiết xuống, lộ đất rây nạn niên cả nhà, nâng tôi xin đi kì chân tình ớt, đại công bông tôi xin là cáp xa dị tìm ở đây. Xong xa con xa dị thông mà đoàn tiết mà căn cam bị tìm PI Talk, đại miên niên khi em lý hối, chị nạ xong rộp xa cam bị tìm, nâng không xa bà đà này. Hời... PI Talk របស់យើងដូចតែអ្នកទាំងអស់គ្នាបានដឹងកាលពីសប្តាហ៍មុនៗអញ្ចឹងគឺបានបដូចផ្ដើមសាងឡើងដោយ Project Inspire ដែលជាស្ថាប័នមិនយកប្រាក់កម្រៃមួយកន្លែងដែលយើងផ្ដោតទៅលើការអភិវឌ្ឍសមត្ថភាពរបស់យុវជនហើយជំរុញនិងលើកទឹកចិត្តយុវជនឲ្យជួយទៅកាន់សង្គមរបស់យើងវិញអញ្ចឹងដើម្បីសូមបង្វែរអារម្មណ៍ទស្សនិកជនមកកាន់កម្មវិធីប្រធានបទរបស់យើងវិញម្ដងដែរបើសិនជាអ្នកទាំងអស់គ្នាជាទស្សនិកជនថ្មីឬក៏ទីទស្សនិកជនចាស់របស់ប្រជាជនស្វាយប្រហែលជាបានធ្លាប់បានឃើញរឿងមកហើយវីដេអូកាលពីសប្តាហ៍មុនដែលយើងបានធ្វើទៅលើការជំងឺបាក់ទឹកចិត្តហើយនិងការជំរុញលើកទឹកចិត្តឲ្យយើងកសាងកម្លាំងចិត្តរបស់យើងវិញប៉ុន្តែប្រធានបទយើងថ្ងៃនេះខុសពីលើកមុនបន្តិចដោយសារតែវាជាបញ្ហាសកលលោកតែម្ដងដែលយើងបានជួបប្រទះតែយើងចង់បដោតទៅលើប្រទេសខ្មែរយើងជាពិសេសនៅក្នុងថ្ងៃនេះអញ្ចឹងដែលប្រធានបទមានចំណងជាថាតើលោកអ្នកគិតថាលោកអ្នកដឹងពី plastic ដែលកម្រិតណាអញ្ចឹងសូមជួបជាមួយនឹងវាគ្មិនយើងទាំងអស់គ្នាដើម្បីកាត់ឲ្យដឹងកាន់តែច្បាស់ចាសូមជម្រាបសួរជម្រាបសួរចាសុខសប្បាយទៀតទេបងចាសុខសប្បាយអូឃើញថាស្នាមញញឹមស្រស់យើងតែស្បចាអរគុណចាអញ្ចឹងអ្នកទាំងអស់គ្នាប្រហែលជាបានស្គាល់ឬក៏មិនទាន់បានស្គាល់នៅឡើយពីបងអញ្ចឹងសូមឲ្យបងណែនាំខ្លួនទៅកាន់ទស្សនិកជនបន្តិចដើម្បីឲ្យគាត់ដឹងពីបងកាន់តែច្បាស់ចាជម្រាបសួរម្ដងទៀតខ្ញុំឈ្មោះសុធាវីខ្ញុំជាអ្នករ៉ាន campaign មួយឈ្មោះថា Sing Plasticចា care admin sing plastic អូខេចាអញ្ចឹងដូចដែលបងបានណែនាំអញ្ចឹងគឺបងជាស្ថាបនិករបស់ sing plastic ដែលអ្នកទាំងអស់គ្នាប្រហែលជាបានស្គាល់ច្រើនមែនទែនរួមទាំងខ្ញុំផងដែរជា fan ម្នាក់ដែលបានត្រូវបានបងជំរុញឲ្យកាត់បន្ថយប្រើប្រាស់ plastic ហ្នឹងអញ្ចឹងជាទូទៅបងបុគ្គលមួយចំនួនគាត់ឆ្ងល់មែនទែនថាហេតុអ្វីបានជាតើមានហេតុផលអីដែលជំរុញទឹកចិត្តបងឲ្យបងកសាងស្ថាបនិក sing plastic ហ្នឹងឡើងចាចាខ្ញុំបង្កើត sing plastic ឡើងព្រោះទី1គឺខ្ញុំខ្វល់ច្រើនពីរឿងបរិស្ថានខ្ញុំឃើញថាសម្រាប់ plastic ហ្នឹងវាគឺបញ្ហារបស់យើងទាំងអស់គ្នាហើយបើសិនជាយើងកលែកមើលណាកលែកណាក៏មានដែរឥឡូវហ្នឹងតាមផ្លូវក៏មានតាមសួនតាមអីសង្កត់ថាកលែកណាក៏យើងទៅក៏យើងអាចមើលឃើញដែរជាពិសេសទៀតហ្នឹងគឺទៅតំបន់ទេសចរសំខាន់សំខាន់ហើយតំបន់ទេសចរធម្មជាតិទៀតអញ្ចឹងកាលពីឆ្នាំមុនហ្នឹង2019ត្រូវជាថ្ងៃសិទ្ធិនារីគឺខ្ញុំទៅលេងឆ្នេរតូចមួយនៅម្ដុំកែបហើយខ្ញុំធ្លាប់បានទៅលេងឆ្នេរហ្នឹង3ឆ្នាំមុនហើយស្អាតមែនតើអត់មានសម្រាមអត់មានអីប៉ុន្តែដល់ពេលខ្ញុំទៅឆ្នាំមុនហ្នឹងទៅឆ្នាំ2019ហ្នឹងស្រាប់តែខ្ញុំឃើញសម្រាមឡើងពេញឆ្នេរហ្មង
គាត់តែយើងចោះពីឡានព្រមគឺអ្វីដែលយើងឃើញហ្នឹងគេគឺសំរាមចោះប៉ាច់គឺជន់សំរាមហើយយើងដើរលើឆ្នេរគឺសិតសំរាមអញ្ចឹងចំពោះខ្ញុំគឺសង្កត់ថាខូចចិត្តហ្មងនៅពេលឃើញឆ្នេរព្រោះតែស្អីយើងមានរូបភាពពីមុនហើយយើងមានអាឃើញនឹងឥឡូវអញ្ចឹងគឺខ្ញុំសង្កេតឃើញថាសំរាមនោះវាច្រើនហួសកម្រិតតែអញ្ចឹងខ្ញុំគិតថាបើសិនជាយើងអត់ធ្វើការជជែកគ្នាអំពីរឿងនឹងឲ្យបានទូលំទូលាយអីទេប្រហែលជាចំនួនសំរាមនឹងអាចកើតឡើងច្រើនលើសនឹងទៀតចាពួកអីបច្ចុប្បន្ននេះការប្រើប្រាស់មានចំនួនច្រើនទៅច្រើនទៅហើយបើសិនជាយើងអត់បានចាប់ដើមគិតអំពីផលប៉ះពាល់របស់វានឹងទេខ្ញុំគិតថាអ្វីទាំងអស់ដែលយើងស្រឡាញ់នឹងមានដូចជាសមុទ្រតលេឬក៏តំបន់ធម្មជាតិស្អីទាំងអស់ហ្នឹងគឺប្រហែលជាអាចត្រូវរងផលប៉ះពាល់ធ្ងន់ធ្ងរដោយសារសំរាមផ្លាស្ទិកហ្នឹងហើយសួរថាអ្នកណាអ្នកបង្កើតគឺយើងទាំងអស់គ្នាជាអ្នកបង្កើតអញ្ចឹងខ្ញុំចង់ធ្វើការចែកមលែកនៅអ្វីដែលខ្ញុំយល់ឃើញថាយើងទាំងអស់គ្នាអាចធ្វើបានហើយយើងគួរតែធ្វើអញ្ចឹងណាព្រោះខ្ញុំជឿថាមិនមែនតែខ្ញុំទេដែលស្រឡាញ់សមុទ្រស្លាញ់សមុទ្រអត់ទេស្រឡាញ់មកចាហើយយើងទៅឆ្នេរយើងចង់ទៅលេងនៅលើខ្សាច់នៅលើអីត្រូវឯងយើងចង់ងូតទឹកយើងចង់អីក៏តែបើសម័យមួយបើសិនវាសិតតែសំរាមសួរថាយើងទៅលេងយ៉ាងម៉េចហើយយើងអណិតទីយើងអណិតកូនក្មេងណាចាក្មេងតូចតូចខ្ញុំមានក្មួយខ្ញុំមានអីដែរបើសិនយើងទៅសមុទ្រធម្មតាគ្នាទៅពូនខ្សាច់ពូនអីលេងប៉ុន្តែដល់ពេលឥឡូវវាសិតតែសំរាមគឺវាអាចទៅលេងបានទេត្រូវឯងចាអញ្ចឹងបើសិនជាយើងអត់ចាប់ដើមគិតអំពីអាចំនួនសំរាមដែលយើងធ្វើការបង្កើតហើយយើងបោះចោលនឹងទេវាអាចមានផលប៉ះពាល់ហើយចាវាអាចប៉ះពាល់ខ្លាំងចាអូខេចាអញ្ចឹងចាគឺថាបងបានខ្វល់ខ្វាយពីបរិស្ថានក៏ដូចជាមិញខ្ញុំអត់ដែរគិតដល់លេងពាក់ព័ន្ធនឹងកន្លែងកំសាន្តធម្មជាតិបងដល់ពេលបងនិយាយមកអូមែនតានៅពេលដែលខ្ញុំទៅកន្លែងកំសាន្តភិកច្រើនខ្ញុំដេកក៏ district ពីអាសម្រាមហ្នឹងតែអត់ដែរចាប់អារម្មណ៍ពីខ្លួនឯងលុះត្រាដល់ដល់បងនិយាយចាអញ្ចឹងចំពោះតែបបពិសោធន៍ដែលបងមានស្រាប់អីអញ្ចឹងណាអញ្ចឹងប្រជាជនមួយចំនួនគាត់នៅបែងចែកអត់ដាច់ទេថាមួយណាជាផ្លាស្ទិកមួយណាជាសំរាមអញ្ចឹងណាវាថាគាត់យើងខ្វល់ថាអូខេផ្លាស្ទិកពិបាកក្នុងការរីសាយខលឬក៏អីអញ្ចឹងអញ្ចឹងតើបងអាចឲ្យនិយមន័យទៅកាន់ទស្សនិកជនយើងបានដែរទេថាតើអ្វីទៅជាផ្លាស្ទិកឲ្យពិតប្រាកដហើយថាតើវាខុសគ្នាពីសំរាមដូចម្ដេចសំណួរនេះល្អអ្វីទៅជាផ្លាស្ទិកហើយអ្វីទៅជាសំរាមថាទៅផ្លាស្ទិកអ្វីដែលយើងប្រើរាល់ថ្ងៃយើងស្គាល់ហ្នឹងមិនចឹងទៅផ្លាស្ទិកវាមានច្រើនប្រភេទមានអាយើងប្រើប្រាស់ម្ដងហើយយើងបោះចោលអាយើងប្រើប្រាស់បានយូរណាចារបស់មួយចំនួនយើងអាចប្រើប្រាស់បានយូរចឹងអាហ្នឹងជាក៏ជាប្រភេទផ្លាស្ទិកដែរប៉ុន្តែផ្លាស្ទិកដែលយើងឃើញបច្ចុប្បន្នហ្នឹងហើយងាយខ្លាយទៅជាសំរាមហ្នឹងគឺផ្លាស្ទិកដែលយើងប្រើតែម្ដងបោះចោលហើយដែលខ្ញុំសង្កេតឃើញវាប្រើច្រើនជាងគេហ្នឹងនៅលើវិស័យចំណីអាហារហើយនឹងភេសជ្ជៈចឹងឧបមាដូចជាកែវកាហ្វេណាប្រអប់ស្នោសមកប្រិតកបិតស្លាប់ព្រាឬក៏ស្បោងដែលយើងដាក់អីវ៉ាន់របស់យើងហ្នឹងអាហ្នឹងគឺភាកច្រើនគឺយើងប្រើតែម្ដងហើយយើងធ្វើការបោះវាចោលចាមិនសូវជាមានមនុស្សច្រើនទេដែលថាបានស្បោងផ្លាស្ទិកឬក៏អីចឹងហើយបន្តទៀតយកវាទៅលាងប្រើប្រាស់សាថ្មីឡើងវិញឬក៏ទុកវាប្រើច្រើនលើកច្រើនសាព្រោះដោយសារហេតុអីផ្លាស្ទិកហ្នឹងវាថោកពេកវាស្រួលរពេកទៅកន្លែងណាក៏គេឲ្យដែរទិញស្អីតែបន្តិចបន្តួចក៏គេឲ្យដែរឥឡូវឧបមាទិញទឹកសុទ្ធមួយដបទឹកសុទ្ធដាក់ក្នុងដបផ្លាស្ទិកហើយត្រូវទេគេឲ្យស្បោងយួរយើងមួយទៀតគេឲ្យកំប៉ុងបឺតយើងមួយទៀតអញ្ចឹងរបស់ទាំងអស់ហ្នឹងគឺវាបានមកដោយភាពមានភាពងាយស្រួលហើយវាថោកមែនតើថាទៅយើងប្រើតែបន្តិចហើយយើងបោះវាចោលទៅអញ្ចឹងផ្លាស្ទិកទាំងអស់ហ្នឹងឲ្យខ្លាយទៅជាសំរាមហើយនៅពេលដែលអត់មានការទុកដាក់បានត្រឹមត្រូវហើយត្រូវបានរួចទៅកែច្នៃឬក៏អីចឹងវានឹងខ្លាយទៅជាផលប៉ះពាល់ធំទៅលើបរិស្ថានអូខេចាអញ្ចឹងអ្នកទាំងអស់គ្នាប្រហែលជាបានស្គាល់ហើយតាមដែលនិយមន័យរបស់បងសុធាវីដែលអ្វីទៅជាផ្លាស្ទិកអ្វីទៅជាសំរាមអូខេអញ្ចឹងមួយវិញទៀតបងយើងចង់ដឹងថាថាតើអ្វីទៅដែលយើងប្រើប្រាស់ជាប្រចាំថ្ងៃប៉ុន្តែវាថាយើងបង្កើនផ្លាស្ទិកជាប្រចាំថ្ងៃប៉ុន្តែយើងអត់បានរៀលាយឬក៏យើងអត់បានដឹងខ្លួនទេថាទាំងអស់ហ្នឹងជាផ្លាស្ទិកដែលអាចនឹងប៉ះពាល់ដល់ខ្លួនឯងចាថាទៅនៅក្នុងជុំជីវភាពរស់នៅប្រចាំថ្ងៃរបស់យើងបើសិនយើងគិតពីព្រឹករហូតដល់ល្ងាចខ្ញុំគិតថាយើងជួបជាមួយនឹងផ្លាស្ទិករហូតចាឥឡូវឧបមាថាចំពោះអ្នកដែលទៅផ្សារទិញម្ហូបមិនថាបងប្រុសបងស្រីឬក៏បងប្រុសបងស្រីដែលអ្នកទៅទិញម្ហូបគ្រប់គ្នានឹងនៅពេលយើងទៅផ្សារនឹងយើងសួរថាតើប្រមាណភាគរយទៅដែលបានយួរកថាទៅខ្លួនឯងណាឬក៏យើងទាំងអស់គ្នាទៅដៃទៅទេទេបច្ចុប្បន្ននេះការនៅការខ្ញុំនៅក្មេងគឺខ្ញុំនៅឃើញម៉ាក់ខ្ញុំគាត់យួរកថាទៅផ្សារប៉ុន្តែដល់ពេលឥឡូវគឺឡើងមានការយួរកថាទៅផ្សារអញ្ចឹងនៅពេលយើងទៅផ្សារទី1គឺយើងទិញអីវ៉ាន់មកគឺយើងបានផ្លាស្ទិកហ្មងអ្វីទាំងអស់ដែលយើងទិញមកគឺគេដាក់ផ្លាស្ទិកឲ្យយើងទិញតសក់ត២ផ្លែក៏គេឲ្យស្បោងយើងមួយដែរយើងទិញម្ទេសឬក៏ស្លឹកខ្ទឹមហ្នឹង500ក៏គេដាក់ក្នុងស្បោងនឹងឲ្យយើងដែរហើយបើសិនជាយើងទិញពីបិមុខបុកចូលគ្នាគេដាក់អាស្បោងតូចតូចតូចហើយគេដាក់ស្បោងធំមួយទៀតឲ្យយើងយួរមកយើងយកទៅផ្ទះទៅចាអញ្ចឹងអាហ្នឹងគឺយើងជួបជាមួយនឹងផ្លាស្ទិកហើយឯងត្រូវឯងចាអត់ចំពោះអ្នកដែលចូលចិត្តញ៉ាំអាហារពេលព្រឹកប្រឡំឡើងអូនឯងញ៉ាំអាហារពេលព្រឹកឯងញ៉ាំមកខ្ចប់អត់ឬក៏ទៅញ៉ាំនៅកន្លែងភាគច្រើនញ៉ាំនៅកន្លែង
ចាភាកច្រើនញ៉ាំនៅកន្លែងអញ្ចឹងមានថាមានភាកតិចណាមួយគឺខ្ចប់អញ្ចឹងចំពោះអ្នកដែលជំរើសនឹងខ្ចប់ហ្នឹងគឺច្បាស់ជាខ្ចប់នៅក្នុងផ្លាស្ទិកហ៎ហើយការខ្ចប់ក្នុងផ្លាស្ទិកហ្នឹងមិនមែនមានន័យថាយើងទៅខ្ចប់ម្ដងបានមួយទេណាចាបើសិនជាយើងទៅខ្ចប់ថាអូខេឥឡូវយើងញ៉ាំបាយស្រូបចាស់ខ្ចប់ម្ដងហើយណាក៏បាន4ទៅ5ផ្លាស្ទិកមកជាមួយនឹងដែរត្រូវទេចាអាស្បោងធំមួយស្នោមួយដាក់បាយស្បោងជ្រក់ហើយនឹងស្អីគេស្លាបព្រាចាកន្លែងខ្លះគេមានកំប៉ុងដាក់ទឹកស៊ុបឲ្យទៀតអញ្ចឹងយើងគិតមើលមកគ្រាន់តែយើងញ៉ាំបាយតែមួយពេលហ្នឹងហើយស្រួលយើងចំណាយពេលរាប់ម៉ោងញ៉ាំបាយដូចជា10នាទីញ៉ាំអស់បាត់ប៉ុន្តែយើងបង្កើតសម្រាមច្រើនមែនទែននៅក្នុងកំឡុងពេលហ្នឹងព្រោះដោយសារអីផ្សេងយើងទិញខ្ចប់យកទៅអញ្ចឹងនៅក្នុងជីវភាពរបស់យើងហ្នឹងមួយថ្ងៃតរថ្ងៃគឺយើងជួបរឿងផ្លាស្ទិកច្រើនណាស់ហ៎អ្នកខ្លះតិចទៀតទៅញ៉ាំកាហ្វេណាចាបើសិនជាញ៉ាំកាហ្វេទៅអង្គុយញ៉ាំនៅកន្លែងញ៉ាំអីប៉ុន្តែយើងហាក់ដូចជាថាលវល់ខ្លាំងមួយថ្ងៃអញ្ចឹងយើងចូលចិត្តយកចេញទៅក្រៅដល់ពេលយើងយកចេញទៅក្រៅគឺគេដាក់កែវផ្លាស្ទិកឲ្យយើងហ៎កំប៉ុងផ្លាស្ទិកហ៎អញ្ចឹងមិនទាន់មានមនុស្សច្រើនប្រហែលទេដែលថាដើរយល់ដបដែលអាចប្រើប្រាស់ខ្លួនឯងបែបនេះទៅទិញកាហ្វេមានច្រើនចាប់ផ្ដើមកើនឡើងប៉ុន្តែចំនួនអ្នកដែលប្រើកែវកាហ្វេដោយ take away ហើយយកទៅហ្នឹងក៏មានច្រើនដែរហើយអ្វីដែលយើងមើលឃើញសំខាន់មួយទៀតហ្នឹងដែលខ្ញុំគិតថាយើងទាំងអស់នេះគ្រាន់ចាប់ផ្ដើមគិតជាពិសេសម្ចាស់អាជីវកម្មហ្នឹងគឺនៅពេលយើងទាំងអស់គ្នាទៅអង្គុយញ៉ាំនៅហាងកាហ្វេហើយគេដាក់កែវជួយយើងទៀតកាហ្វេមានតុកមានអីអញ្ចឹងមិនអញ្ចឹងត្រូវអញ្ចឹងហេតុនេះបានជាគាត់អត់អាចដាក់កែវលក្ខណៈបែបនេះកែវអីអញ្ចឹងមានច្រើនប្រភេទដែលប្រើឲ្យលាងហើយហើយអាចយកទៅប្រើបានឡើងវិញពីព្រោះដោយសារយើងអង្គុយញ៉ាំនៅក្នុងហាងហ្នឹងមិនត្រូវទេយើងអត់មានយកទៅផងហ្នឹងព្រោះបើយើងយកទៅគេមិនឲ្យកែវគេណាចាតែបើផ្លាស្ទិកអាចថាបើសិនជាអត់មានតន់រអ្វីចំនួនបានទេប្រើវាទៅសម្រាប់អ្នកដែរយកទៅក្រៅប៉ុន្តែបើសិនជាអង្គុយញ៉ាំនៅក្នុងហាងលើកទឹកចិត្តឲ្យប្រើប្រាស់របស់ដែរចាអាចប្រើបានឡើងវិញពីព្រោះយើងសម័យមើលចេះវិញប្រហែលឆ្នាំមុនណាហាងកាហ្វេហាងអីទាំងអស់គឺភាគច្រើនគឺអត់សូវមានការខ្ចប់ទេមិនចឹងត្រូវទេយើងទៅញ៉ាំនឹងហាងគ្រប់គ្នាចាំអញ្ចឹងយើងមានកែវយើងមានស្លាបព្រាចាអ្នកលក់មានដាក់ឲ្យយើងអញ្ចឹងណាប៉ុន្តែដល់ពេលឥឡូវនេះទំនើបទៅសូម្បីអង្គុយក្នុងហាងក៏បានផ្លាស្ទិកដែរអូខេចាអញ្ចឹងយើងក៏ដែរចាប់អារម្មណ៍ហ្នឹងមែនណាសូម្បីតែពាក់ព័ន្ធរឿងមិញខ្ញុំចាប់អារម្មណ៍នឹងការខ្ចប់បាយពេលព្រឹកឃើញតែពេលបងនិយាយមក1 2 3 4 5សិតតែផ្លាស្ទិកទាំងអស់អញ្ចឹងគឺយើងមកកែសម្រាមដល់អត់ដឹងខ្លួនហើយយើងអង្គុយបន្តថាសម្រាមច្រើនមែនចាហ្នឹងគឺជាបញ្ហាហើយមិញខ្ញុំចាប់អារម្មណ៍រឿងការគាត់លើកទឹកចិត្តឲ្យម្ចាស់អាជីវកម្មអញ្ចឹងចំណុចនេះគឺសំខាន់មែនតើបើមិនជាយើងមិនប្រដូចផ្ដាំអ្នកប្រើប្រាស់ក៏នៅតែប្រើប្រាស់អញ្ចឹងចាអញ្ចឹងដោយសារតែយើងឃើញថាផ្លាស្ទិកមានចំនួនច្រើនអីអញ្ចឹងយើងដឹងពីអ្នកខ្លះគាត់ដឹងពីផលប៉ះពាល់ដែរប៉ុន្តែដូចគេគាត់ដឹងថាថាអញ្ចឹងណាអញ្ចឹងតើបងអាចលើកអាផលប៉ះពាល់ណាដែរឬក៏គុណវិបត្តិដែរសំខាន់ដែរធំដែរយើងគាត់ថាវានឹងប៉ះពាល់ទៅដល់សុខភាពក៏ដូចជាបរិស្ថានហើយនឹង global ទាំងមូលតែម្ដងចាអញ្ចឹងបងអាចលើកឧទាហរណ៍ជូនទៅក្នុងផ្លាស្ទិកធម្មតាវាមានសារធាតុគីមីដើម្បីផ្សំឲ្យទៅជាផ្លាស្ទិកណាចាអញ្ចឹងវាអាស្រ័យលើថាប្រភេទផ្លាស្ទិកជាប្រភេទអីគេអញ្ចឹងយើងដឹងស្រាប់ណាបើសិនយើងប្រើផ្លាស្ទិកច្រើនយើងគិតថាវាអត់សូវល្អសម្រាប់សុខភាពជាពិសេសនៅពេលដែលយើងប្រើផ្លាស្ទិកហ្នឹងហើយយើងដាក់របស់ដែលក្តៅពីព្រោះអីនៅពេលដែលជន់ហ្នឹងវាក្តៅហើយវាត្រូវនៅពេលវាប៉ះជាតិក្តៅធម្មតាវាមានចេញជាតិសារធាតុគីមីនឹងចេញមកហើយសួរសារធាតុគីមីនឹងស្អីគេខ្ញុំក៏អត់ដឹងដែរព្រោះខ្ញុំមិនមែនជាអ្នកគីមីទេប៉ុន្តែបើសិនជាយើងទៅមើលទៅលើ research សំខាន់ដែលគេនិយាយតាក់ទងទៅជាមួយនឹងគុណវិបត្តិនៃ plastic ហ្នឹងគឺវាមានអាស្រ័យលើថាតើវាជាប្រភេទ plastic អីគេគេប្រើដើម្បីធ្វើ plastic មួយហ្នឹងអញ្ចឹងយើងគ្រាន់តែសម័យចេះមើលនៅពេលយើងដាក់ឧបមាថាយើងទឹកស៊ុបចាស់យើងដាក់ចូលក្នុងស្បោងឬក៏យើងដាក់ចូលក្នុងអាកំប៉ុងជ័រហ្នឹងអញ្ចឹងទឹកស៊ុបហ្នឹងគឺក្តៅមែនតើពីព្រោះអីដូចយើងញ៉ាំកាទៀវអញ្ចឹងទឹកស៊ុបហ្នឹងគឺនៅលើភ្លើងត្រូវឡើងពុះបើមិនយើងដាក់លើដៃអាលាកដៃដល់ពេលអញ្ចឹងយើងដាក់ចូលក្នុងផ្លាស្ទិកហ្នឹងអញ្ចឹងហើយល្មមតែយើងបានញ៉ាំវិញអញ្ចឹងគឺវាច្បាស់ជាដឹងតែមានស្អីចេញមកពីជ័រផ្លាស្ទិកហ្នឹងវិញហើយយើងគិតសាមញ្ញយ៉ាងខ្លីអញ្ចឹងណាអញ្ចឹងនៅពេលដែលយើងធ្វើការប្រើប្រាស់វាច្រើនទីមួយវាអត់ល្អទេសម្រាប់សុខភាពអញ្ចឹងណាវាមិនឃើញថាប្រើផ្លាស្ទិកហ្នឹងទៅវាឈឺភ្លាមអីភ្លាមដូចជំងឺអីផ្សេងផ្សេងឬក៏ឆ្លងលឿនឈឺដូចកូវីដអីមិនមែនទេចាវាមានតែវាមានតិចជារៀងរាល់ថ្ងៃបើមិនជាយើងប្រើវាច្រើនអញ្ចឹងណាហើយនៅពេលដែលយើងឈប់ប្រើវាហើយគឺភាគច្រើនត្រូវបានបោះចោលចានៅពេលយើងបោះចោលហើយហ្នឹងវាអាស្រ័យលើថាតើត្រូវបានគេបោះទៅណាបើមិនជាមានការទុកដាក់ត្រឹមត្រូវប្រហែលជាអាចទៅដល់កន្លែងដូចថាគំនោសម្រាមឬក៏អីចឹងមានការទុកដាក់ត្រឹមត្រូវប៉ុន្តែបើមិនជាអត់ត្រឹមត្រូវទេគឺយើងបោះផុតពីដៃយើងទៅហ្មងប៉ាងវូហើយចាហូរទៅលើផ្លូវទៅហូរទៅតាមតលេឬក៏អីចឹងទៅដៃវាបាត់ពីយើងហើយក៏ប៉ុន្តែយើងអត់ដឹងថាវាបាត់ទៅណាអាហ្នឹងគឺជាសំណួរដែលយើងទាំងអស់គ្នាត្រូវសួរឥឡូវយើងបោះផុតពីដៃយើងហើយតើវាទៅណាសម័យនេះយើងទាំងអស់គ្នាមាន GPS ត្រូវឯងយើងស្គាល់ហើយណាខ្ញុំបើមិនជាអាចខ្ញុំចង់ដាក់ GPS មួយនៅលើកំប៉ុងកាហ្វេមួយឬក៏ស្នោអីមួយចឹងហើយខ្ញុំចង់ដឹងវាទៅណាចាពីប្រដូចស្អីចម្លើយហ្នឹងគឺ
ខ្ញុំខ្លួនឯងក៏ខ្ញុំអត់មានដែរខ្ញុំអត់ដឹងថាមួយដែលគេបោះចោលវាទៅណាប៉ុន្តែខ្ញុំជឿថាវា end up somewhere វានៅកន្លែងណាមួយដែលយើងមើលអត់ឃើញបើយើងនិយាយមកយ៉ាងខ្លីមានថាម៉េចផុតពីមុខផ្ទះយើងគឺទៅដល់មុខផ្ទះគេចាផុតពីមុខផុតពីកន្លែងនេះមួយវាអាចទៅដល់កន្លែងផ្សេងហើយបើសិនជាយើងនិយាយអស់ទៀតទៅផ្លាស្ទិកមួយចំនួនហ្នឹងគឺវាអាចនឹងហូរទៅដល់ទន្លេហើយវាអាចថ្ងៃណាមួយវាទៅដល់សមុទ្រពីព្រោះអីប្រព័ន្ធនៅលើពិភពលោកយើងនេះទន្លេសមុទ្ររបស់យើងហ្នឹងគឺផ្សារភ្ជាប់គ្នាណាចាអញ្ចឹងអាផលប៉ះពាល់ទាំងអស់ហ្នឹងវាមិនមែនមានន័យថានៅស្រុកខ្មែរយើងប្រើច្រើនហើយវាប៉ះពាល់ស្រុកខ្មែរមែនទេបើសិនជាធ្វើការបោះទៅហើយជាប់កប់ជូនទៅវាទៅក្នុងទន្លេទៅទន្លេវាហូរទៅដល់សមុទ្រហើយសមុទ្រវាមិនមែនសមុទ្រតែយើងណាវាមិនមែនសមុទ្រនឹងដាច់ម្ដុំនៅនឹងណាចាវាតជាប់គ្នាប្រទេសច្រើនអញ្ចឹងហើយបានធ្វើឲ្យរឿងហ្នឹងខ្លាយទៅជារឿងសកលចាអ្វីដែលខ្ញុំមើលឃើញជាក់ស្ដែងហើយខ្ញុំធ្វើការចែកមលែកតាមគម្រោងដែលខ្ញុំធ្វើទិញផ្លាស្ទិកហ្នឹងគឺខ្ញុំមើលឃើញសំរាមនៅលើដីភាគច្រើនហើយនឹងសំរាមអណ្ដែតលើទឹករឿងមួយទៀតដែលខ្ញុំធ្វើអត់តាន់បានហើយខ្ញុំក្រងនឹងចង់ធ្វើនឹងអនាគតហ្នឹងគឺសំរាមក្នុងទឹកពីព្រោះដោយសារអីខ្ញុំចង់ឲ្យបងប្អូនប្រជាជនខ្មែរយើងគាត់មើលឃើញថាវានឹងទៅកន្លែងណាមួយយើងមើលឃើញដំបូងបានថាបើសិនយើងបោះវាតាមមាត់ទន្លេយើងឃើញវានៅមាត់ទន្លេហ្នឹងប៉ុន្តែរដូវទឹកឡើងមកវាហូរទៅដាច់ស្អាតហ្មងមួយឆ្នាំស្អាតម្ដងក៏ប៉ុន្តែយើងសួរថាតើវាទៅដល់កន្លែងណាគិតចេះវិញអញ្ចឹងជួនកាលទៅវាទៅបាត់ទន្លេណាវាទៅទៅនៅកន្លែងណាមួយឬក៏អីចឹងយើងអត់ឃើញទេក៏ប៉ុន្តែវានៅហ្នឹងពីព្រោះអីផ្លាស្ទិកអាយុច្រើនអាយុវែងជាងយើងឆ្ងាយណាចាអញ្ចឹងបើសិនជាវាត្រូវបានរលាយទៅវិញអាហ្នឹងអត់អីប៉ុន្តែបើសិនជាដោយសារតែវាអាយុវែងគឺវានឹងបកកទៅជាផលប៉ះពាល់ឡើងណាមួយបើសិនយើងសម័យអញ្ចឹងវិញបើសិនវាត្រូវបានហូរចូលក្នុងទន្លេបាត់ហើយបន្តទៀតវាកប់នៅក្នុងរបបនៅបាត់ទន្លេឬក៏បាត់ស្ទឹងបាត់បឹងឬក៏អីអញ្ចឹងទៅអញ្ចឹងវាធ្វើឲ្យខូចគុណភាពដីគុណភាពទឹកត្រូវទេហើយសួរថាអ្នកណាអ្នកប៉ះពាល់ទី1គឺសត្វដែលរស់នៅក្នុងនោះវាប៉ះពាល់មុនគេចាក់ដូចត្រីដូចអីអញ្ចឹងវារស់នៅក្នុងនោះហើយបន្តទៀតបើវាប៉ះពាល់ដល់គុណភាពទឹកអ្នកដែលរស់នៅជុំវិញហ្នឹងហើយយើងទាំងអស់នេះដែលប្រើប្រាស់ទឹកហ្នឹងគឺយើងប៉ះដោយមិនដឹងខ្លួនយើងទាំងអស់នេះចាត់ទុកថាសំណាងជាពិសេសអ្នកនៅខេត្តថាទីក្រុងមានប្រព័ន្ធទឹកមានអីអញ្ចឹងណាប៉ុន្តែយើងសម័យមើលបងប្អូនដែលដូចថានៅទន្លេសាបឬក៏អីអញ្ចឹងគាត់រស់នៅជាមួយនឹងទឹកហ្នឹងជីវភាពហ្នឹងអីអីហ្នឹងចាញ៉ាំនៅនឹងអីនៅនឹងទឹកគឺប្រើនៅនឹងអញ្ចឹងបើសិនជាគុណភាពទឹកហ្នឹងត្រូវបានបំពុលដោយសំរាមយើងសម័យមើលថាតើចាជីវិតនឹងទៅជាយ៉ាងណាអញ្ចឹងវាមានរឿងច្រើនតាក់ទងទៅជាមួយនឹងរឿងផ្លាស្ទិកអញ្ចឹងណាតោះយើងចាប់ផ្ដើមសួរសំណួរហ្នឹងអស់សិនទៅយើងចាប់ផ្ដើមគិតថាប្រហែលជាយើងត្រូវប្រយ័ត្នជាងមុនទៅអ្វីដែលយើងកំពុងតែប្រើរាល់ថ្ងៃណាចាអូខេចាបងគេថាក្បោះក្បាយមែនតែនទាំងសុខភាពមកឋានក៏ដូចជាសកលនឹងអ្នកជាពិសេសហ្នឹងខ្ញុំចាប់អារម្មណ៍ជាងគេគឺអ្នកដែលគាត់ប្រើប្រាស់ប្រព័ន្ធទឹកជាសម្រាប់គ្រប់គងជីវិតគាត់រាល់ថ្ងៃអញ្ចឹងដូចបងនិយាយអញ្ចឹងយើងបច្ចុប្បន្នយើងនៅទីក្រុងយើងមានប្រព័ន្ធទឹកល្អប្រព័ន្ធទឹកស្អាតប៉ុន្តែពួកគាត់ពឹងលើអញ្ចឹងបើមិនជាពួកយើងអត់មើលថែទេគឺពួកគាត់នឹងជួបប្រប៉ាដោយពួកគាត់មិនមែនជាអ្នកធ្វើទៀតអញ្ចឹងដូចយើងដោយអយុត្តិធម៌សម្រាប់គាត់ពេកឯងមែនទេបងចាចាចាអញ្ចឹងនៅពេលដែលយើងឃើញថាវាមានផលវិបាកច្រើនយ៉ាងហ្នឹងហើយមនុស្សនៅតែវាប្រជាជនមួយចំនួនគាត់នៅតែអត់ទាន់មានអីអញ្ចឹងណាអញ្ចឹងតើបងគិតថាយើងមានដំណោះស្រាយអីអ្វីខ្លះវាថាដូចអ្នកខ្លះគាត់ថាចេះកាត់បន្ថយទៅកាត់បន្ថយទៅតែលើតែប៉ុណ្ណឹងអញ្ចឹងគាត់នៅតែមិនអីទេយើងមួយមិនអីទេយើងមួយអញ្ចឹងថាបងអាចលើកដែលអាចដំណោះស្រាយណាដែលមានប្រសិទ្ធភាពខ្ពស់ហើយអាចពួកគាត់អាចប្រើប្រាស់ទៅមានប្រសិទ្ធភាពអាចកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកនឹងបានខ្ញុំបើសិនជាអាចគឺខ្ញុំចង់រកដំណោះស្រាយមួយដែលមានប្រសិទ្ធភាពខ្ពស់ហ្នឹងអាហ្នឹងគឺជាអ្វីដែលខ្ញុំចង់រកប៉ុន្តែរហូតដល់ពេលនេះខ្ញុំនៅរកអត់ទាន់ឃើញដំណោះស្រាយមួយដែលហៅថាមានប្រសិទ្ធភាពខ្ពស់ដែលអាចធ្វើទៅបានទេពីព្រោះវាទាមទារឲ្យមានរឿងច្រើនណាស់ដែលយើងអាចធ្វើឲ្យរឿងហ្នឹងមានប្រសិទ្ធភាពប៉ុន្តែអ្វីដែលខ្ញុំជឿថាយើងអាចធ្វើបានហ្នឹងគឺគិតទៅលើលក្ខណៈថា personal level ព្រោះដោយសារយើងទាំងអស់គ្នាគឺជាអ្នកបង្កើតផ្លាស្ទិកនេះថាប្រភពផ្លាស្ទិកហ្នឹងគឺកើតចេញពីយើងកើតចេញពីអ្នកលក់ហើយកើតចេញពីយើងពីអ្នកទិញអាហ្នឹងបើសិនជាយើងនិយាយតែប្រភេទផ្លាស្ទិកនៅលើគេហៅថាវិស័យចំណីអាហារណាតាមពិតផ្លាស្ទិកត្រូវបានប្រើគ្រប់វិស័យហើយវាមានទ្រង់ទ្រាយច្រើនជាងនឹងទៅទៀតណាចាអញ្ចឹងខ្ញុំផ្ដោតសំខាន់ទៅលើតែប្រភពដែលចេញមកពីចំណីអាហារហ្នឹងឯងអញ្ចឹងនៅក្នុងហ្នឹងពាក្យថាកាត់បន្ថយហ្នឹងគឺជាវិធីមួយនៅក្នុងចំណោមវិធីជាច្រើនពីព្រោះនៅតាម principle ដែលតាក់ទងទៅជាមួយនឹងការប្រើប្រាស់ plastic ហ្នឹងហើយនឹង recycle វាមាន4វាមាន R 4ត្រូវទេចា R ទី1 R recycle R ទី2ហ្នឹងគឺ reuse ហើយមួយទៀតហ្នឹង reduce ហើយនឹងមួយទៀតហ្នឹងគឺចុងក្រោយដែល R មួយទៀតទៅពីបង្កើតចេញថ្មីហ្នឹងគឺ refuse មានន័យថាធ្វើការបដិសេធមិនទទួលអញ្ចឹងទី1បើសិនជាយើងប្រើប្រាស់ plastic ហ្នឹងហើយហើយយើងមានលទ្ធភាពក្នុងការកែច្នៃយើងធ្វើការកែច្នៃណាចាហើយនឹងមួយទៀត reuse ហ្នឹងគឺប្រើវាម្ដងហើយម្ដងទៀតឲ្យអស់លទ្ធភាពតាមតែអាចធ្វើទៅបានភាសាខ្មែរយើងថាប្រើអស់សាច់ប្រើអស់ថ្លៃចា
បើទោះវាថោកក៏ដោយក៏តែប្រើវាអស់ថ្លៃតែសួរឲ្យយើងប្រហែលអ្នកទៅដែលបច្ចុប្បន្ននេះប្រើវាអស់ថ្លៃណាចា៎ហើយបន្តមកទៀតហ្នឹងគឺ reuse មានន័យថាធ្វើការកាត់បន្ថយចា៎កាត់បន្ថយហ្នឹងគឺយើងអាចធ្វើបាននៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃដូចខ្ញុំអញ្ចឹងគឺខ្ញុំធ្វើការកាត់បន្ថយជារៀងរាល់ថ្ងៃរាល់ថ្ងៃហ្នឹងចង់បញ្ជាក់ថាមិនមែនខ្ញុំអត់ប្រើផ្លាស្ទិកទេណាមែនទេខ្ញុំនៅតែប្រើដែរប៉ុន្តែខ្ញុំប្រើកម្រិតតិចពីព្រោះអីខ្ញុំនៅញ៉ាំមីឡើយខ្ញុំនៅចូលចិត្តញ៉ាំមីហើយមីវាមកកញ្ចប់ផ្លាស្ទិកឯងវាអត់មានកន្លែងណាដែលថាគេលក់មីហ្នឹងហើយចាវាអត់ប្រើផ្លាស្ទិកទេណាចាវាមានដែរមានស្អីគេមីទៀននោះចាគេធ្វើភ្លាមៗចាប៉ុន្តែខ្ញុំចង់ញ៉ាំមីកញ្ចប់មីអីអញ្ចឹងណាចាមានរសជាតិមីយើងមីអីអីនោះទៅចាអញ្ចឹងគាត់ណានឹងជាឧទាហរណ៍មួយអញ្ចឹងមានថាយើងនៅតែនៅប្រើផ្លាស្ទិកទេហើយរបស់មួយចំនួនហ្នឹងគឺវាមកផ្លាស្ទិកស្រាប់ហើយចាប៉ុន្តែអ្វីដែលខ្ញុំធ្វើការកាត់បន្ថយបានទី1គឺខ្ញុំយកស្បោងទៅខ្លួនឯងអាស្បោងកណាត់ខ្ញុំហ្នឹងអញ្ចឹងគឺខ្ញុំអត់ត្រូវការយកស្អីបន្ថែមមកទៀតទេហើយបើសិនជាអាចភាគច្រើនគឺខ្ញុំយកប្រអប់ទៅបើសិនខ្ញុំដឹងខ្លួនឯងមកថាអូខេថ្ងៃនេះខ្ញុំទៅខ្ចប់អាហារពេលព្រឹកខ្ញុំទៅខ្ចប់អីគេអញ្ចឹងគឺខ្ញុំយកប្រអប់ទៅឲ្យត្រូវខ្ចប់អាហ្នឹងយកមកវិញចឹងទីមួយខ្ញុំចង់ការពារសុខភាពខ្លួនឯងផងហើយមួយទៀតខ្ញុំអត់ចង់ធ្វើការខ្ជះខ្ជាយក្នុងការប្រើប្រាស់ផ្លាស្ទិកដែលខ្ញុំគិតថាវាប្រើតែមួយផ្លែតហើយយើងត្រូវបានបោះចោលអញ្ចឹងការកាត់បន្ថយនឹងគឺអាចធ្វើបានហើយខ្ញុំជឿថាមនុស្សជាច្រើនអាចធ្វើបានថាយើងម្នាក់ៗអាចធ្វើបានម្ចាស់អាជីវកម្មក៏អាចធ្វើបានដែរពីព្រោះបើសិនជាម្ចាស់អាជីវកម្មគាត់គិតថាអូខេនៅក្នុងហាងរបស់គាត់ឥឡូវគិតថាហាងកាហ្វេមួយចោះគាត់មានតុក3 4 5អញ្ចឹងហើយគាត់ដាក់តែកែវនឹងកែវដែលយើងអាចប្រើប្រាស់បានឡើងវិញហ្នឹងសម្រាប់អ្នកដែលញ៉ាំនៅក្នុងហាងប្រើប្រាស់កែវជ័រសម្រាប់តែ take away សម្រាប់តែអ្នកខ្ចប់អញ្ចឹងយើងសួរថាកាត់បន្ថយបានប៉ុន្មានចាអាចបានច្រើនអញ្ចឹងវាស្ថិតនៅក្នុងទ្រង់ទ្រាយធំហើយចំណុចចុងក្រោយនឹងគឺតកតងជាមួយនឹង refuse មានន័យថាបដិសេធក្នុងការមិនទទួលផ្លាស្ទិករហងថ្ងៃមានតែបដិសេធផ្លាស្ទិកឯងហ៊ានទេដូចជាអត់តន់ទេបងតែគាត់មួយនៅពេលខ្ញុំទៅផ្សារខ្ញុំចង់បានចាអញ្ចឹងមានបងប្អូនយើងជាច្រើនគឺគាត់អត់តន់ហ៊ានបដិសេធនៅឡើយព្រោះដោយសារអ្នកទិញគាត់ចិត្តល្អថាទៅយើងអត់បន្ទោសអ្នកណាណាដោយសារតែអ្នកទិញគាត់ចង់ជួយសម្រួលអតិថិជនរបស់គាត់នឹងដើម្បីឲ្យអតិថិជនមានភាពងាយស្រួលអញ្ចឹងខ្ចប់អីឲ្យបានស្អាតអញ្ចឹងណាប៉ុន្តែពេលខ្លះយើងគ្រាន់តែពិចារណារវាងភាពថាចាំបាច់ឬក៏មិនចាំបាច់ឥឡូវខ្ញុំឧបមាដូចលក់ដបទឹកសុទ្ធនឹងដែរបើមិនជាយើងលក់ទឹកសុទ្ធទេហេតុអីបានយើងត្រូវមានស្បោងមួយហើយមួយនឹងឲ្យទៀតត្រូវទេចាហើយហេតុបានយើងត្រូវមានបំពង់បឺទៀតដែលយើងគិតថាវាអត់ចាំបាច់ព្រោះយើងញ៉ាំអញ្ចឹងបានហើយនឹងហើយបំពង់ដបទឹកសុទ្ធមួយជឿអត់ក្រុមហ៊ុនមួយគេ design មកស្អាតហើយឯងហើយវាជាផ្លាស្ទិកដែរណាដបទឹកសុទ្ធហ្នឹងអញ្ចឹងអាហ្នឹងគឺយើងអាចធ្វើការបដិសេធបានបើមិនជាអ្នកលក់គាត់ដាក់ឲ្យយើងអញ្ចឹងយើងអាចធ្វើការបដិសេធបានអ្នកញ៉ាំកាហ្វេក៏អញ្ចឹងដែរឧបមាថាយើងធ្វើការខ្ចប់កាហ្វេចាបើសិនយើងខ្ចប់កាហ្វេចេញទៅក្រៅគឺយើងដឹងបានទី1កៅនឹង1កម្រោបឯ1កំពុងបឺតមួយហើយមានស្បោងយូរមួយទៀតអញ្ចឹងបើសិនជាយើងអាចអ្វីដែលយើងគិតថាអូខេឥឡូវខ្ញុំចាំបាច់ទេខ្ញុំត្រូវតែញ៉ាំកាហ្វេហ្នឹងហើយខ្ញុំអត់យកដបខ្លួនឯងទៅទេខ្ញុំត្រូវតែទិញឲ្យផ្លាស្ទិកហ្នឹងចាទិញបានជំរើសរបស់យើងអត់មានតោះទេចាប៉ុន្តែអ្វីដែលខ្ញុំបដិសេធហ្នឹងសូមកុំយកអាស្បោងយូរវិញហ្នឹងពីព្រោះខ្ញុំឃើញមនុស្សមួយចំនួនគាត់យកទៅគាត់ចូលឡានហើយដល់ពេលគាត់យកទៅចូលឡានឡានគេមានកន្លែងដាក់អញ្ចឹងគាត់អត់តាំងត្រូវការយួរផងណាចាបើសិនក្នុងករណីទៅអូខេខ្ញុំជិះម៉ូតូខេយួរចាស់ដោយសារយើងត្រូវការណាចាប៉ុន្តែបើសិនជាយើងគិតថាអាណាដែលយើងក្នុងចំណោមដែលគេដាក់មកហ្នឹងយើងអាចបដិសេធបានយើងបដិសេធហើយការបដិសេធនេះវាមិនមែនជាគេហៅថាធ្វើឲ្យមានអ្នកណាម្នាក់ភិក្ខុណាមួយអន់ចិត្តទេខ្ញុំជឿថាអ្នកលក់គាត់អត់អន់ចិត្តទេបើសិនជាយើងប្រាប់ថាអូអាហ្នឹងអត់អីខ្ញុំអត់យល់ទេចាអញ្ចឹងនៅពេលដែលខ្ញុំទៅទិញអីក៏ដោយភិក្ខុច្រើនគឺគាត់ដាក់មកឲ្យឧបមាថារបស់អីអញ្ចឹងគឺគាត់រៀបមកអញ្ចឹងបើសិនគាត់ត្រូវការថ្លឹងឬក៏អីអញ្ចឹងខ្ញុំឲ្យគាត់ធ្វើតាមស្រួលបន្ទាប់ពីគាត់ធ្វើហើយគឺខ្ញុំឧបមាថាខ្ញុំទិញផ្លែប៉ោមអញ្ចឹងគឺខ្ញុំគាត់ថ្លឹងហើយខ្ញុំយកអាហ្នឹងមួយមួយចេះឲ្យខ្ញុំជូនស្វោងទៅគាត់វិញចាអញ្ចឹងណាអញ្ចឹងអាហ្នឹងគឺគាត់អត់ថាអីទេចាពលរដ្ឋជនយើងបច្ចុប្បន្ននេះគឺគាត់មានការយល់ដឹងច្រើនហើយគាត់ក៏ថាមានចិត្តចង់ចូលរួមណាអញ្ចឹងយើងអាចធ្វើការបដិសេធបានអូខេចា៎ឃើញថាតាក់ទាញមែនតើគួរចាប់អារម្មណ៍មែនតើពាក់ព័ន្ធជាងនេះគឺចំណុចទី4អចំណុចទី4ដូចថាបងតើរកឃើញស្មីតែខ្ញុំផ្ទាល់ក្រុមការងារពាក់ព័ន្ធនឹងនឹងដែរប៉ុន្តែខ្ញុំដឹងតែ3ទេចឹងដល់ពីមុន3ទេតែដល់ពេលថ្ងៃក្រោយនេះគឺបដិសេធតាមពិតទៅយើងធ្វើដល់អត់ដឹងខ្លួនទេអ្នកខ្លះដែលគាត់មានមនសិការស្រឡាញ់បាឋានពេលខ្លះគាត់បដិសេធអត់ដឹងខ្លួនអត់ដឹងថាដល់គឺជាហេតុផលមួយក្នុងការដំណោះស្រាយឲ្យដែរអូខេអញ្ចឹងគឺថាបើសិនជាយើងអនុវត្ត4នឹងបានទោះបីជាមិនបានឈប់ប្រើប្រាស់ក៏យើងអាចកាត់បន្ថយបានច្រើនដែរមែនទេបងចាអូខេអញ្ចឹងមកដល់មួយទៀតយើងចង់ដឹងថាតើទម្លាប់ប្រចាំថ្ងៃមិនអញ្ចឹងមិញបងបានបញ្ជាក់ខ្លះហើយតែបងចង់ដឹងបន្ថែមថាតើចំណុចទម្លាប់ប្រចាំថ្ងៃរបស់យើងមួយណាខ្លះដែលយើងអាចប្រើប្រាស់ទៅកាត់បន្ថយវាបានកាន់តែច្រើនជាងមុនជាទម្លាប់តែម្ដងហើយបងទម្លាប់ការរស់នៅព្រោះបងដូចជាឃើញបងតាមដានវីដេអូរបស់បងនៅក្នុងទិញផ្លាស្ទិកដែរអញ្ចឹងឃើញបងមានសំបីតែរៀបចំទូទឹកកកយេរៀបចំទូទឹកកកឲ្យបងទៅផ្សារសាទំនើបដែលមានអាណាអត់ចាំបាច់ត្រូវថង់ដោះចេញអញ្ចឹងទម្លាប់ទាំងអស់ហ្នឹងចង់ឲ្យបងបញ្ជាក់ទៅកាន់ទស្សនិកជនដើម្បីឲ្យទស្សនិកជនបានដឹងដែរថាហ្នឹងវាក៏មានប្រសិទ្ធភាពមួយដែរខ្ញុំអាចធ្វើការចែករំលែកនៅអ្វីដែលខ្ញុំធ្វើបានក៏ប៉ុន្តែ
ខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាស្ដាប់ខ្ញុំហើយបន្តទៀតរាល់ឲ្យឃើញរូបមន្តខ្លួនឯងពីព្រោះมันអាចធ្វើឲ្យដូច 100% នៃខ្ញុំធ្វើទេព្រោះយើងមានទម្លាប់ខុសៗគ្នាអញ្ចឹងយើងស្គាល់ខ្លួនឯងច្បាស់ថាយើងធ្វើអីខ្លះក្នុងប្រចាំថ្ងៃណាអញ្ចឹងគឺយើងនឹងរកឃើញរូបមន្តខ្លួនឯងចំពោះខ្ញុំបើសិនជានិយាយឲ្យខ្លីនៅពេលខ្ញុំទៅណាក៏ដោយក៏ខ្ញុំមានដបទឹកមួយទៅខ្លួនឯងដែរពីព្រោះខ្ញុំដឹងថាខ្ញុំចូលចិត្តញ៉ាំទឹកចាខ្ញុំនិយាយច្រើនដល់ឥឡូវអញ្ចឹងនិយាយច្រើនអញ្ចឹងញ៉ាំទឹកច្រើនអញ្ចឹងខ្ញុំអត់ចង់ធ្វើការប្រើប្រាស់ដបទឹកសុទ្ធទេអញ្ចឹងគឺខ្ញុំទីមួយខ្ញុំត្រូវមានទឹកទៅខ្លួនឯងហើយបើសិនជាខ្ញុំចង់ញ៉ាំកាហ្វេខ្ញុំក៏ថាខ្ញុំថ្ងៃខ្លះខ្ញុំចង់ញ៉ាំកាហ្វេដែរខ្ញុំមានអាកែវកាហ្វេខ្ញុំផ្សេងមួយទៀតសម្រាប់ខ្ញុំដាក់ញ៉ាំកាហ្វេអញ្ចឹងអាហ្នឹងគឺខ្ញុំតែងតែមានជាប់ខ្លួនហើយមួយទៀតនៅក្នុងកាបូបរបស់ខ្ញុំគឺខ្ញុំមានស្បោងកណាត់វាទៅតាមខ្លួនចាវាទៅតាមខ្លួនអញ្ចឹងនៅពេលខ្ញុំត្រូវការទិញអីខ្ញុំត្រូវតែមានស្បោងហ្នឹងហើយខ្ញុំអាចដាក់បានចាហើយមួយទៀតចំពោះប្រអប់ខ្ញុំក៏មានដែរបើសិនជានៅក្នុងកែបម៉ូតូខ្ញុំខ្ញុំទុកប្រអប់នឹងចោលអញ្ចឹងបើសិនព្រោះខ្ញុំអត់ច្បាស់ថាថ្ងៃណាមួយខ្ញុំនឹកឃើញចង់ញ៉ាំអីអញ្ចឹងជិះតាមផ្លូវឃើញជាជៀនអីអញ្ចឹងទៅនឹកឃើញចង់ញ៉ាំអញ្ចឹងមានប្រអប់អញ្ចឹងណាចាហើយបើសិនជាយើងចេញមកទៅណាមកណាអញ្ចឹងយើងត្រូវគិតខ្លួនឯងតើយើងចង់បានអីខ្លះថ្ងៃនឹងអញ្ចឹងយើងត្រូវទិញអីអត់ទេបើសិនជាត្រូវទិញអីអញ្ចឹងចាយើងរៀបទៅតាមនឹងមកហើយនៅក្នុងផ្ទះរបស់ខ្ញុំក៏ដូចគ្នាដែរនៅខ្ញុំព្យាយាមធ្វើការកាត់បន្ថយតាមតែអាចធ្វើទៅបានប៉ុន្តែមិនមែនមានថាផ្ទះខ្ញុំមានផ្លាស្ទិកណាចាខ្ញុំបញ្ជាក់ហើយតួខ្ញុំព្យាយាមកាត់បន្ថយក៏ដែរខ្ញុំសង្កេតឃើញណាក៏ផ្ទះខ្ញុំនៅមានផ្លាស្ទិកមួយចំនួនដែរពីព្រោះរបស់មួយចំនួនមកហ្នឹងគឺមានមកស្រាប់ឥឡូវឧបមាថាខ្ញុំទិញមីមួយកញ្ចប់ធំមកអញ្ចឹងចាស់មួយកញ្ចប់មាន5អញ្ចឹងនៅក្នុងនោះគឺមានអាកញ្ចក់ទូចៗនឹងមានកញ្ចក់ហើយនៅក្នុងហែកកញ្ចក់នោះទៀតមានអាស្បោងទូចៗទៀតដែលគេដាក់គ្រឿងគេឃ្លុំបេនឹងទៀតខ្ញុំអត់យល់ថាគេហេតុអីបានគេការពារវាដល់ថ្នាក់ហ្នឹងណាចាហើយអញ្ចឹងអ្វីដែលខ្ញុំធ្វើគឺខ្ញុំកាត់អាស្បោងមីធំនឹងឲ្យស្អាតអញ្ចឹងមានថាខ្ញុំសល់ស្បោងមួយប៉ុណ្ណេះអញ្ចឹងខ្ញុំអាចប្រើសម្រាប់ដាក់អីផ្សេងបានឬក៏ខ្ញុំដាក់សម្រាមឬក៏ខ្ញុំដាក់អីអញ្ចឹងទៅនេះចាហើយនៅពេលដែលយើងចាប់ដើមធ្វើអញ្ចឹងជារៀងរាល់ថ្ងៃអ្នកខ្លះគាត់គិតថាពិបាកខ្ញុំជឿថាអាចពិបាកប៉ុន្តែនៅពេលយើងធ្វើរាល់ថ្ងៃគេហៅថាទម្លាប់ដល់ពេលវាទៅទម្លាប់វាទៅឯងចឹងនិយាយថាបើសិនជាចាញ់មកពីផ្ទះបើសិនជាអត់បានជួដបនឹងទៅជាមួយដូចបាត់អីម្យ៉ាងប្រៀបដូចជាទូរស័ព្ទចឹងសួរថាអ្នកណាបង្កើតទម្លាប់ឲ្យយើងថាដាច់ខាត់យើងត្រូវយកទៅតាមខ្លួនប៉ុន្តែហេតុអីបានជាយើងមានទម្លាប់យកទូរស័ព្ទទៅតាមខ្លួនគ្រប់ពេលវេលាគ្រប់ទីកន្លែងណាចាចាហេតុអីបានយើងយល់ថាវាចាំបាច់ចាអញ្ចឹងដូចគ្នាដែរបើសិនជាយើងយល់ថាដបទឹកចាំបាច់គឺយើងនឹងយកវាទៅតាមខ្លួនហើយបើសិនយើងយល់ថាស្បោងកណាត់របស់យើងហ្នឹងស្បោងដែលប្រើប្រាស់បានឡើងវិញហ្នឹងវាចាំបាច់ក៏យើងយកវាទៅតាមខ្លួនដែរចាអញ្ចឹងអាហ្នឹងអាស្រ័យទៅលើគេថាការយល់ឃើញរបស់យើងឯងអញ្ចឹងខ្ញុំចង់លើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាហ្នឹងយល់ថាអារបស់ណាមួយដែលខ្លួនឯងប្រើហ្នឹងមានថងក៏បានដបទឹកក៏បានកែវកាហ្វេក៏បានចាំបាច់ដូចគ្នាទៅជាមួយនឹងទូរស័ព្ទដែរចាបញ្ហាប្លាស្ទិកភាគទី1នៅពេលនេះចាប់តែប៉ុណ្ណេះសូមបងប្អូនរងចាំស្ដាប់បញ្ហាប្លាស្ទិកភាគទី2ដែលជាភាគបញ្ចប់នៅសប្ដាហ៍ក្រោយទៀតបាទក្នុងនាមជាពលរដ្ឋនៃប្រទេសមួយកម្មវិធីទំព័រថ្មីក្នុងសៀវភៅចាស់គឺជាការខិតខំប្រឹងប្រែងសាកល្បងបញ្ចេញគំនិតយោបល់ក្នុងគោលបំណងមួយហើយតែមួយគត់គឺចូលរួមធ្វើវិភាគទានជាវិជ្ជមានដល់សង្គមជាតិក្នុងន័យស្រឡាញ់ថារាជានិងការពារសូមជម្រាបថាកម្មវិធីទំព័រថ្មីក្នុងសៀវភៅចាស់ចេញផ្សាយប្រចាំសប្តាហ៍ដែលរួមផ្សំដោយបទសម្ភាសន៍កិច្ចជជែកពិភាក្សាគ្មានព្រំដែនអត្ថបទសម្លេងផ្សេងផ្សេងនីតិអប់រំនិងសាសនាឡាកម្មវិធីនេះជារបស់បងប្អូនទាំងអស់ដែលជាខ្មែរនិងសូមស្វាគមន៍គ្រប់ការទីទានការលំអនិងចូលរួមចែករំលែកគំនិតយោបល់វិជ្ជមានរបស់បងប្អូនកម្មវិធីទំព័រថ្មីក្នុងសៀវភៅចាស់សូមជម្រាបលាត្រឹមប៉ុណ្ណេះសូមអរគុណបងប្អូនដែលចាប់អារម្មណ៍ស្ដាប់សូមអំពើល្អដឹកនាំបងប្អូននិងមនុស្សជាទីស្រឡាញ់បានប្រកបតែសុខភាពល្អសុភមង្គលសម្បូរដោយសំណោចក្អាកក្អាយនិងសេចក្តីស្រឡាញ់នៅក្នុងជាតិនេះនិងជួបគ្នានៅឱកាសក្រោយៗទៀត